ោកហើយបងប្អូនរកបានប៉ានេះប៉ានេះប៉ានេះមកមកស្ងោមកកូនចានមកកូនចានណែនេះទុកវាសម្រាប់បងស្លោកកោឲ្យវាលាស់ជំរាបសួរបងប្អូនទាំងអស់គ្នាជួបខ្ញុំទៀតហើយលក្ខណៈពីប្រទេសអាឡឺម៉ង់ទៅថ្ងៃនេះដែរក៏មកប្រមូលផលបន្លែខ្ញុំដើម្បីយកទៅស្លអញ្ចឹងណាក៏ប៉ុន្តែមុននឹងទៅបេះក៏មកមើលពេញប៉ោះបន្តិចបងប្អូនអើយមកដល់ឫសតែខ្ចងអត់ស្នូកពត់ជុំវិញពេញប៉ោះខ្ញុំវាមកកវ៉ាល់ពេញប៉ោះខ្ញុំទៀតហើយអូយច្រើនណាស់បងប្អូនអើយច្រើនណាស់ច្រើនណាស់ថ្ងៃនេះមិនដឹងកើតអីទេសបោអាខ្ចងនឹងដល់ហើយទៅពេលចឹងឡើងព្រឹសបោលហ្មងណាខ្ញុំក៏ឆ្លៀតទៅបេះបន្លែវាដកបន្លែដកបន្លែយកទៅស្ងោរខាងឆ្នាំគេដកស្ទឹកឯងហ៎ស្ទឹកដាឆ្លងទៅទៀតគឺគឺអូដកអាធំធំយកទៅស្ងោរបងប្អូនហើយនេះអាតូចតូចទុកឲ្យវាលាស់ហើយចាំដាំទៀតសាក់លបងដាំដាំដោះតែតាខ្ញុំមកអត់ចូលអត់ជំនាញមែនអត់ចូលចិត្តទេចូលចិត្តតែអត់ជំនាញដាំបងប្អូនអើយគោះវាអស់ដីដកចឹងត្មងទៅមិនបាច់បេះទេព្រោះវាជាទៀតវាជាទៀតមើលនេះទៅពេលជាទៀតចឹងវាបែកអាសូវអូដោយអាកូនញៀបមកកូនញៀបទៅវិញមិនតន់ធំទេមិនតន់ដឹងក្តីទេយើងទៅវិញនេះស្ងោមកជីកមកកូនចានបងប្អូនសាច់ជ្រូកសរពីញាត់មករេះហ៎ស្ងោវាទៅទៅហើយបងប្អូនដល់បានប៉ានេះប៉ានេះប៉ានេះមកមកស្ងោមកកូនចានមកកូនចានណែនេះទុកវាសម្រាប់បងស្លោកកោឲ្យវាលាស់នេះបែកដាក់ផើងៃជីមបងស្លោប្រហើយប្រហើយស្ងោបន្លែខ្ញុំបន្លែខ្ញុំបន្ទាប់ពីសម្អាតរួចខ្ញុំបាញ់ចែកស្លឹកហើយនឹងដើមដើមប៉ានេះហើយនេះខ្ញុំដាំស្នាំងសម្លដាក់សាច់ជ្រូកចិញ្ច្រាំដែលសល់ពីស្ងោម្រះងាស់វាបន្តិចទៅខ្ញុំដាក់ដើមចូលស្លឹកចូលហើយថ្ងៃនេះពីមុខបងប្អូនអើយស្ងោនេះស្ងោថៃថាវកាពីមុនស្អប់ស្ងោរថៃថាវណាតែឥឡូវដឹងបើចេះញ៉ាំស្ងោរថៃថាវបងប្អូនយកជាតិហៅបងប្អូនអើយទីនេះស្ងោរទៅចេញពណ៌នេះចង់ខ្លាច់ញ៉ាំទៀតណាទីពណ៌ស្វាយស្ងោរមកស្វាយទីស្រុកយើងពណ៌បៃតងស្ងោរមកទឹកឡើងបៃតងចាំអីញ៉ាំញ៉ាំញ៉ាំឆ្អិនឲ្យបងប្អូនជួយឆ្ងាញ់